ស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់តែ12នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីមុខងារបណ្ណាល័យនៅក្នុងមុខងារបណ្ណាល័យអ្នកទាំងអស់គ្នាអាចមានជម្រើសនៅក្នុងការសិក្សាមេរៀនសង្ខេបធ្វើលំហាត់គំរូវិញ្ញាសាចាស់វិញ្ញាសាត្រៀមប្រឡងក៏ដូចជាសិក្សាជំនាញទន់និងអត្ថបទរៀនផ្សេងៗទៀតខ្ញុំចូលមេរៀនសង្ខេបគឺយើងមានមេរៀនសង្ខេបលើមុខវិជ្ជាគណិតរូបគីមីនិងជីវៈហើយយើងនឹងបន្ថែមបន្តទៅមុខវិជ្ជាក្រោមៗទៀតដូចថ្នាក់ទី10និងទី11ជាដើមអញ្ចឹងខ្ញុំបើសិនជាអ្នកទាំងអស់គ្នាចុចនៅនេះអ្នកទាំងអស់គ្នានឹងឃើញមេរៀនសង្ខេបទាំងអស់សម្រាប់ចំនួន complex ទម្រង់ពេជ្រគណិតក៏ដូចជាថ្នាក់ទី12ដែរបាទខ្ញុំអាចដូរមុខវិជ្ជាបានទៅរូបវិទ្យាឬក៏គីមីឬក៏ជីវវិទ្យាអូខេនៅក្នុងលំហាត់គំរូយើងមានថ្នាក់ទី11ថ្នាក់ទី12ដែលក្នុងនោះមានលំហាត់គំរូច្រើននិងមានដំណោះស្រាយក្នុងស្រាប់តែម្ដងបាទចឹងនៅក្នុងលំហាត់គំរូនេះអ្នកទាំងអស់គ្នាអាចសាកធ្វើពីលំហាត់ស្រួលទៅលំហាត់ពិបាកបាទហើយយើងអាចមានដំណោះស្រាយនៅក្នុងស្រាប់តែម្ដងបាទចំណែកវិញ្ញាសាត្រៀមប្រឡងវិញយើងឃើញមានវិញ្ញាសាច្រើនអញ្ចឹងសម្រាប់អ្នកដែលគាត់ស្រឡាញ់វិញ្ញាសាចូលចិត្តធ្វើវិញ្ញាសានេះគឺជាឋានសួគ៌សម្រាប់អ្នកចូលចិត្តធ្វើវិញ្ញាសាពីយើងមានវិញ្ញាសាច្រើនណាស់អូខេចុងក្រោយគឺជំនាញទន់នៅក្នុងជំនាញទន់នេះគឺវាមានតិចនិចក្នុងការបង្កើតទម្លាប់រៀនតិចនិចក្នុងការរៀនតិចនិចក្នុងការថែរក្សាសុខភាពផ្លូវកាយផ្លូវចិត្តជាដើមអ្នកទាំងអស់គ្នាអាចចូលទៅមើលដើម្បីពង្រឹងនៅទម្លាប់រៀនក៏ដូចជាថែរក្សាសុខភាពខ្លួនឯង